បាទគឺបាទសូមជម្រាបសួរអាដាមជាសួរលោកជនច័ន្ទបុត្របាទអាដាមសូមជួបរួមអបអសាទរផងដែលអាដាមបានវិលត្រឡប់សុខចិត្តទទួលមកវិលត្រឡប់កាន់ការងារជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិនេះខ្ញុំបាទបានចាប់អារម្មណ៍ចំណុចមួយដែលមនុស្សម្នាគ្រប់គ្នាតែងតែបារម្ភនោះឥឡូវនេះខ្ញុំឮប្រសាសន៍របស់អាដាមនៅពេលដែលថ្លែងសារអំបញ្ញមិញនេះអាដាមបានប្រើពាក្យថាពេលនេះអាដាមនឹងមិនផាត់ចោលនារីម្នាក់ទេហើយពេលនេះគឺអាដាមទៅរកគេទៅវិញជាជាងឲ្យគេមករកអាដាមតើនេះមានន័យបែបណាដែរអាដាមសូមមេត្តាបញ្ជាក់បន្ថែមទៀតបន្តិចខ្ញុំបានយល់ព្រមទទួលយកតំណែងជាប្រធានស្ដីទីក្នុងរយៈពេលបណ្ដោះអាសន្នដែលលោកកឹមសុខាមិនមានសេរីភាពពេញលេញតែខ្ញុំបានបញ្ជាក់ចំណុច3ខ្ញុំទទួលយកទួលនីតិនេះលុះត្រាតែទី1มันមានប៉ះពាល់រចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិដែលមានស្រាប់គឺលោកប្រធានកឹមសុខានៅតែជាប្រធានគណៈបកដដែលបាទទី2ទួលនីតិដែលខ្ញុំព្រមទទួលជាប្រធានស្ដីទីនេះទួលនីតិនេះនឹងត្រូវបញ្ចប់ដោយខ្លួនឯងដោយស្វ័យប្រវត្តិពេលណាដែលលោកកឹមសុខាទទួលបានសេរីភាពពេញលេញបាទទី3ខ្ញុំនឹងប្រើតួនាទីរបស់ខ្ញុំនេះដើម្បីបង្រួបបង្រួមឡើងវិញគណៈបកសង្គ្រោះជាតិដែលមានសមាជិកមានអ្នកគ្រប់គ្រងច្រើនទូទាំងពិភពលោកទោះជាមានគំនិតខ្វែងគ្នាខ្លះមានការចោទប្រកាន់គ្នាខ្លះតែខ្ញុំចង់បើកទំព័រថ្មីមួយក្នុងប្រវត្តិសាស្ត្រទាំងប្រវត្តិសាស្ត្រសម្រាប់គណៈបកសង្គ្រោះជាតិទាំងប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជាផងបាទអរគុណអាដាមនៅក្នុងសេចក្តីប្រកាសរបស់អង្គសន្និសិទនឹងគឺថាមានច្បាស់ហើយ10ចំណុចហ្នឹងក្នុងចំណុចទាំង10ហ្នឹងចំណុចទី3គឺថាទួលនីតិប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងអស់សុពលភាពនៅពេលដែលអាដាមកឹមសុខាទទួលបានសេរីភាពពេញលេញមកដឹកនាំគណៈបកសង្គ្រោះជាតិឡើងវិញមកដល់ពេលនេះខ្ញុំជឿថាអ្នកដែលតាមដានព្រឹត្តិការណ៍នៅទីក្រុងអាត្លង់តានេះបានជ្រាបចំណុចនេះច្បាស់ហើយក៏ប៉ុន្តែខ្ញុំចាប់អារម្មណ៍ចំណុចទីដែលអាដាមបានលើកឡើងថានឹងរត់ទៅរកគេវិញតើអាដាមមានផែនការមានសកម្មភាពយ៉ាងណាដើម្បីបង្រួបបង្រួមអ្នកទាំងឡាយណាដែលនៅសេសសល់ហើយដែលនៅសពិចសពិលនៅឡើយនឹងអាដាមលើកឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថានៅទីក្រុង Houston ជាដើមចុះគឺមានក្រុមមួយចំនួននឹងមានការអាក់អន់សពុនចិត្តអីជាដើមនឹងតើអាដាមនឹងមានផែនការសកម្មភាពបែបណាដើម្បីទាញពួកគាត់មកវិញក្រោមដំបូលគណៈបកសង្គ្រោះជាតិដែលអាដាមមានប្រសាសន៍ថាក្រោមការដឹកនាំរបស់កឹមសុខាសំរងស៊ីមនុស្សតែមួយនោះអាដាមទី1យើងត្រូវតែធ្វើការវិភាគទាំងអស់គ្នាហើយខ្ញុំជឿថាយើងនឹងមានសេចក្តីសន្និដ្ឋានដូចគ្នាគឺយើងមិនអាចឲ្យស្ថានភាពនៅអញ្ចឹងទេពីព្រោះស្ថានភាពឥឡូវនេះធ្វើឲ្យគណៈបកគៀងมันមានក្បាលម៉ាស៊ីនมันមានសកម្មភាពអ្វីដែលយើងត្រូវតែរៀបចំឲ្យមានទេអញ្ចឹងបើយើងយល់ឃើញច្បាស់ថាយើងត្រូវតែធ្វើអីមួយយើងមកជួបជុំគ្នានៅអត្លន់តានេះយើងគិតគូរទាំងអស់គ្នាធ្វើម៉េចកុំឲ្យគណៈបកនៅគៀងពីព្រោះស្ថានភាពបែបនេះគឺធ្វើឲ្យអ្នកកាន់អំណាចនៅស្រុកខ្មែរពួកជនប្រជាការគេសប្បាយចិត្តពីព្រោះគេធ្វើឲ្យគណៈបកយើងគាំងគេចាប់ប្រធានកឹមសុខាដាក់ពន្ធនាគារគេរុញច្រានខ្ញុំសំរងស៊ីឲ្យនៅក្រៅប្រទេសมันមានសិទ្ធិទៅធ្វើនយោបាយនៅស្រុកខ្មែរគេហាមគាត់មិនឲ្យយើងធ្វើនយោបាយអញ្ចឹងបានយើងត្រូវតែទទួលស្គាល់ថាត្រូវតែធ្វើស្អីមួយធ្វើអីមួយដើម្បីនាំឲ្យ
គណៈបរុសឡើងវិញសកម្មភាពឲ្យមានគណៈសកម្មភាពឡើងវិញប៉ុន្តែធ្វើអីមួយហ្នឹងធ្វើក្នុងក្របខ័ណ្ឌអីលក្ខខណ្ឌអីដែលយើងត្រូវបំពេញធ្វើអីមួយហ្នឹងមួយហ្នឹងគឺត្រូវតែធ្វើក្រមផ្លាកក្រមពាក្យស្លោកសំរងស៊ីគឹមសុខាមនុស្សតែមួយមកធ្វើអីមួយធ្វើសំរងស៊ីដោយឡែកធ្វើអីមួយធ្វើគឹមសុខាដោយឡែកធ្វើអីមួយផាត់ទាំងសំរងស៊ីផាត់ទាំងគឹមសុខាឲ្យអ្នកណាអីណាថ្មីមកដឹកនាំมันអាចទៅរួចទេនៅក្នុងក្របខ័ណ្ឌនេះធ្វើអីតែមួយហ្នឹងគឺមានផ្លូវតែមួយគឺគឹមសុខាសំរងស៊ីមនុស្សតែមួយក្នុងនេះនឹងហើយបានវាអត់មានរឿងអីយើងខ្វែងគំនិតគ្នាយើងយល់ឃើញថាត្រូវតែធ្វើអីមួយឥឡូវយើងធ្វើអីមួយហើយហើយមួយហ្នឹងគឺគំសុខាសម្រាប់ស៊ីមនុស្សទាំងមួយគោលការណ៍ហ្នឹងខ្ញុំជឿថាយើងអាចនិយាយគ្នាបានទាំងអស់គ្នាពីព្រោះយើងមិនធ្វើអីគឺយើងដូចជាបំពេញអ្វីដែលហ៊ុនសែនចង់បានឲ្យយើងនៅគាំងហើយបើយើងធ្វើអីក្រៅពីគំសុខាសម្រាប់ស៊ីមនុស្សទាំងមួយអាហ្នឹងយើងជំរុញឲ្យគណៈបាក់បែកបាក់គ្នាអាហ្នឹងហ៊ុនសែនក៏សบายចិត្តទៀតចឹងហើយបានលើមូលដ្ឋានហ្នឹងខ្ញុំជឿថាយើងអាចទៅជួបមិនមែនតែខ្ញុំម្នាក់ឯងទេអ្នកនឹងទទួលខុសត្រូវនឹងជួយផ្ដើមគំនិតនៅអត្លង់តាហ្នឹងគឺដើរទៅតាក់តងគេហើយយើងប្រកាសថាយើងបញ្ឈប់ការវាយប្រហារគ្នាបាតុកិច្ចគ្នាទិទានគ្នាយើងនិយាយអីនិយាយជាវិជ្ជមានហើយដើម្បីទៅនិយាយរឿងវិជ្ជមានជាមួយគេគឺយើងត្រូវតែទៅរកគេទៅរកគេពួកខ្មែរយើងជឿណាប្រកាន់ណាតែយើងមិនទៅរកគេគេគិតមករកយើងដែរអញ្ចឹងយើងសុខចិត្តចាប់ផ្ដើមបោះជំហានទៅរកគេជាមុនសិនបាទអាដាមការពិតខ្ញុំបានជួបអ្នកទាំងនោះខ្ញុំបានសម្ភាសអ្នកទាំងនោះហើយខ្ញុំបានសួរគេថាតើការដែលមិនពេញចិត្តនេះការដែលមិនគ្រប់គ្រងលោកសំរងស៊ីនេះការដែលចេះតែមានគំនិតអវិជ្ជមានទៅលើសំរងស៊ីលោកសំរងស៊ីនេះតើស្អីទៅគេច្រើនចូលចិត្តឆ្លើយមកថាមិនសូវផ្ដល់ឱកាសដើម្បីឲ្យបានជួបគ្នានឹងមួយទី2គឺថាមិនសូវស្ដាប់យោបល់ស្ដាប់ការជួយផ្ដល់យោបល់អីនឹងជាដើមតើអាដាមបើសិនជាលឺបែបនឹងហើយនៅពេលដែលទៅជួបអាចនឹងយកយោបល់ពួកគាត់មកដើម្បីមកជួយពិចារណានេះទេអាដាមបាទឥឡូវនេះយើងបានជួបជុំគ្នាជាង400នាក់មកខ្ញុំតែម្នាក់ឯងខ្ញុំមានតិចតែ2ឯងឥឡូវយើងខ្ញុំមានតិច800តិចអខ្ញុំដើរស្ដាប់គេបានច្រើនបាទបាទបាទអាដាមចំណុចមួយក្នុងចំណោមសេចក្តីថ្លែងការណ៍ឬមួយក៏សេចក្តីសម្រេចចិត្តរបស់សន្និបាតនេះគឺចំណុចទី4ខ្ញុំបាទចាប់អារម្មណ៍ក្នុងចំណុចទី4នេះគេថាអាដាមសំរងស៊ីក្នុងឋានៈជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិត្រូវរៀបចំផែនការសកម្មភាពគណៈបកសង្គ្រោះជាតិទាំងក្នុងប្រទេសទាំងក្រៅប្រទេសអាដាមតើស្អីទៅជាអត្ថភាពដែលរៀបចំផែនការសកម្មភាពជាក់លាក់ចាប់ផ្ដើមពីក្នុងប្រទេសមុនទី1យើងត្រូវតែមានអ្នកទទួលខុសត្រូវអ្នកដែលចេញមុខអ្នកដែលមានការគ្រប់គ្រងទលំទលាយពីមហាជនអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិដល់យើងមានក្បាលម៉ាស៊ីនយើងមានអ្នកទទួលខុសត្រូវយើងបែងចែកការងារធ្វើការងាររវាងអ្នកទទួលខុសត្រូវទាំងអស់ឲ្យធ្វើកិច្ចការអ្វីក្នុងវិស័យអ្វីចាប់ដើមពីពេលណាអ្នកណាទទួលខុសត្រូវអញ្ចឹងការងារទាំងអស់ហ្នឹងគឺមានមុនគេគឺនៅក្នុងប្រទេសកម្ពុជាបាទយើងត្រូវតែតតតងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិអ្នកណាអ្នកតតតងយើងមានបណ្ដាញយើងត្រូវរៀបចំបណ្ដាញយើងមិនអាចលាតត្រដាងប្រកាសជាសាធារណៈទេប៉ុន្តែបណ្ដាញយើងសមាជិកអ្នកគាំទ្រគណៈបកសង្គ្រោះជាតិរាប់លានអ្នកទូទាំងប្រទេសអ្នកដែលបានជាប់ឆ្នោតក្នុងការបោះឆ្នោតគុំសង្កាត់នឹងរាប់ពាន់អ្នកខ្ញុំជឿថាអ្នកទាំងអស់ហ្នឹងគេសប្បាយចិត្ត
គេឃើញថាគណៈបកសង្គ្រោះជាតិមានរៀបចំក្បាលម៉ាស៊ីនឡើងវិញហើយគេច្បាស់ជាចាំទទួលព័ត៌មានទទួលអូវាតទទួលការណែនាំពីក្បាលម៉ាស៊ីនដែលយើងនឹងរៀបចំនេះបាទចុះពីខាងក្រៅប្រទេសវិញនឹងដំណើរការការទូតនឹងដដែលក្រៅតែពីការរៀបចំរចនាសម្ព័ន្ធនៅក្រៅប្រទេសនេះដើម្បីឲ្យរួបរមគ្នាក្រោមទិសស្លោកដែលថាកម្មសុខាសំរេចស៊ីជាមនុស្សតែមួយនោះបាទខ្ញុំជឿថាទាំងអស់គ្នាអត់មានអ្នកណាតិចណាមិនដឹងជាមានហេតុផលអីទេបើចង់ឲ្យសំរេចស៊ីបែកពីកម្មសុខាបែកពីសំរេចស៊ីទៅមករួចទេអញ្ចឹងខ្ញុំបានប្រកាសអបាញ់មិញអ្នកណាវាប្រហាសំរងស៊ីគឺវាប្រហាកឹមសុខាអ្នកណាវាប្រហាកឹមសុខាគឺវាប្រហាសំរងស៊ីមួយគ្រប់ត្រកឹមសុខាគឺគ្រប់ត្រសំរងស៊ីមួយគ្រប់ត្រសំរងស៊ីគឺគ្រប់ត្រកឹមសុខាក្នុងស្មារតីហ្នឹងយើងអាចនិយាយគ្នាបានមិនត្រឹមតែនិយាយយើងអាចធ្វើការជាមួយគ្នាយើងចែកការគ្នាធ្វើការងារច្រើនទាំងក្នុងប្រទេសទាំងក្រៅប្រទេសការងារច្រើនយើងត្រូវបែងចែកឲ្យអ្នកដែលទទួលខុសត្រូវដែលមានទឹកចិត្តផងដែលមានសមត្ថភាពផងដែលមានលទ្ធភាពផងឲ្យគេទទួលតួនាទីក្នុងវិស័យរបស់គេក្នុងតំបន់របស់គេក្នុងរយៈពេលណាដែលយើងធ្វើកំណត់បាទអាដាមក្រោយពេលដែលមានការបំផ្លាញគោលការណ៍សំខាន់គោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមានការបំផ្លាញគណៈបករំលាយគណៈបកសង្គ្រោះជាតិមានការចាប់អ្នកកសែតមានការបិទមិនអោយផ្សាយបន្តវិទ្យុអាស៊ីសេរីឬមួយក៏ VOA អីជាដើមហើយបន្ទាប់មកទៀតមានការចាប់ខ្លួនលោកកឹមសុខាអីជាដើមលោកសំរងស៊ីខំព្យាយាមណាស់បើតាមខ្ញុំដឹងដើម្បីធ្វើយ៉ាងណាឲ្យមានសកម្មភាពឡើងតាមរយៈការបង្កើតសមាគមបន្ទាប់មកទៀតបង្កើតចលនាសង្គ្រោះជាតិអីជាដើមហើយទីបំផុតទៅក៏អាដាមបានត្រូវគេជ្រើសរើសស្នើឲ្យមកដឹកនាំគណៈបកសង្គ្រោះជាតិឡើងវិញតើលើកនេះអាដាមគិតថានឹងអាចមានលទ្ធផលមានសេចក្តីសង្ឃឹមប៉ុណ្ណាដែរដើម្បីធ្វើឲ្យការដឹកនាំឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅប្រទេសកម្ពុជានេះអាដាមខ្ញុំមានជំនឿថាអ្វីដែលយើងធ្វើនេះនឹងបានសម្រេចក្នុងពេលឆាប់ៗខាងមុខដោយសារអ្វីដោយសារស្ថានភាពអំណោយផលអំណោយផលជាងមុនឆ្ងាយណាស់ទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសនៅក្នុងប្រទេសទឹកចិត្តប្រជាពលរដ្ឋគឺផុសផុលមានការឈឺចាប់កាន់តែខ្លាំងគឺគេទាមទារឲ្យមានការផ្លាស់ប្ដូរហើយបើទាមទារឲ្យមានការផ្លាស់ប្ដូរគឺគ្រប់ត្រគណៈបកសង្គ្រោះជាតិអញ្ចឹងកម្លាំងពីក្នុងប្រទេសគឺខ្លាំងលើសលប់ដែលមិនដែលមានពីមុនមកគឺពេលនេះទៅតែពេលនេះដែលមានកម្រិតនៃការទាមទារឲ្យមានការផ្លាស់ប្ដូរនិងគ្រប់ត្រគណៈបកសង្គ្រោះជាតិជួយជារំលាយគណៈបកសង្គ្រោះជាតិរំលាយទៅលើក្រដាស់ហើយក្នុងចិត្តប្រជាពលរដ្ឋក្នុងបេះដូងប្រជាពលរដ្ឋគឺគណៈបកសង្គ្រោះជាតិរស់រវើកនឹងជាស្ថានភាពអំណោយផលហើយលើឆាកអន្តរជាតិក៏អំណោយផលដែរដោយសារតែលោកហ៊ុនសែនធ្វើអាក្រក់ហួសហេតុគាត់បានឆ្លងបន្ទាត់ក្រហមដែលគេមិនអាចទទួលយកបានពីមុនយើងទៅជួបអន្តរជាតិយើងត្រូវបញ្យលគេថាលោកហ៊ុនសែនធ្វើអាក្រក់យើងជឿចាប់យ៉ាងម៉េចតែឥឡូវយើងទៅជួបគេប្រាប់ថាគេដឹងអស់ហើយស្ថានភាពនៅស្រុកខ្មែរគេឃើញលោកហ៊ុនសែនធ្វើអាក្រក់យ៉ាងម៉េចគេសួរយើងវិញថាចង់ឲ្យគេជួយយើងយ៉ាងម៉េចអញ្ចឹងបានវាស្រួលធ្វើការវាអំណោយផលស្រួលធ្វើការដោយសារស្ថានភាពដូចថាវាទុំទាំងនៅក្នុងប្រទេសទុំប្រជារាស្ត្រចាំតែងើបផុសផុលហើយតវ៉ាតាមរូបភាពណាមួយរូបភាពហ្នឹងយើងត្រូវរៀបចំដែរឲ្យមានប្រសិទ្ធភាពឲ្យសមស្របទៅនឹងកាលៈទេសៈហើយនៅក្រៅប្រទេសគឺអន្តរជាតិគេចង់
ជួយយើងប៉ុន្តែយើងត្រូវរួបរวมគ្នាបើគេចង់ជួយយើងតែយើងបែកបាក់គ្នាមិនដឹងជួយតាមរយៈនរណាមិនដឹងយើងចង់បានអីម្នាក់ថាសម្នាក់ថាខ្វះនឹងគេពិបាកជួយយើងតែឥឡូវនេះដល់យើងរៀបចំឯកភាពគណៈបកឡើងវិញយើងចែកការគ្នាធ្វើមានតំណែងតែមួយចំពោះអ្នកដែលយើងត្រូវតាក់ទងគេដូចជាភាសានៅតែមួយគេស្រួលជួយយើងបាទអញ្ចឹងវាស្រួលធ្វើការទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទអ្វីត្បិតតែស្ថានភាពតាមពិតខ្ញុំធ្លាប់ឮអាដាមមានប្រសាសន៍អំពីថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងឆ្លងកាត់បន្ទាត់ក្រហមហើយអន្តរជាតិនឹងមិនបាច់ពឹងគេទេលើកនេះគេមើលឃើញផ្ទាល់ភ្នែកក៏ដោយចុះប៉ុនមកដល់ពេលនេះអ្វីត្បិតតែឃើញមានការសម្របសម្រួលខ្លះយោគយល់ខ្លះៗពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានការលើកឡើងការចោទប្រកាន់ខាងក្រមសហជីពឬមួយក៏មានលោករដ្ឋមន្ត្រីក្រសួងព័ត៌មានបង្ហើបថាចង់ឲ្យអាស៊ីសេរីឬមួយក៏ VOA នឹងមានវត្តមាននៅប្រទេសកម្ពុជាអីវិញឃើញមានបដាបដាអីចាក់ក៏ដោយចុះក៏ប៉ុន្តែតកតងទៅនឹងការដោះលែងលោកកឹមសុខាដូចឯអាដាមមានប្រសាសន៍ថាបើសិនជាមិនដោះលែងនឹងមានការដោះលែងពីថ្ងៃទី29ខែធ្នូរហូតដល់ថ្ងៃទី3ខែមីនាអីជាដើមប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមិនមានការដោះលែងអីជាដាច់ខាតខ្ញុំបាទក៏បានដឹងដំណឹងទៀតថាបើសិនជាមិនមានការដោះលែងទេលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិរាប់តាំងពីតំណាងរាសជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិសកម្មជនអីទាំងឡាយណានឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញក្រោយថ្ងៃ3ខែមីនានេះខ្ញុំដឹងតំណឹងមកតាមពលករអីនៅឯប្រទេសថៃថាគេនឹងធ្វើដំណើរជាមួយនឹងលោកសំរងស៊ីដើម្បីវិលទៅប្រទេសកម្ពុជាវិញតើលោកសំរងស៊ីនឹងផ្ដាច់ចាយចិត្តលើកនេះមែនទេបើសិនជាលោកកឹមសុខាមិនត្រូវអាជ្ញាធររបស់លោកហ៊ុនសែនតឡាការដោះលែងមុនថ្ងៃ3ខែមីនានេះទេយើងនឹងបំផុសបំផុលសកម្មភាពការបំផុសបំផុលនេះទាមទារឲ្យមានវត្តមានថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមានទាំងរូបខ្ញុំផងដែរនៅលើប្រទឹកដីប្រទេសកម្ពុជាខ្ញុំអត់និយាយទេយើងរឹះពេលណាសំស្របកលតិសាអំណោយផលយើងនឹងទៅធ្វើបិចបំផុសទឹកចិត្តប្រជាប្រដ្ឋឲ្យងើបឈរបើទុកតែគេតាមចាប់នៅអីច្រកទ្វារព្រំដែនក៏ដោយយើងមានច្រកច្រើនយើងរើសពេលវេលាយើងដូចយើងក្នុងការដឹកនាំកងទ័ពដោយមានការប្រយុទ្ធគ្នាយើងមិនទៅប្រាប់គេមុនថាយើងទៅតាមផ្លូវនេះម៉ោងប្រហែលយើងទៅដល់កន្លែងនេះយើងមិនអាចប្រាប់គេអញ្ចឹងមុនទេប៉ុន្តែការបញ្ញាចិត្តថាយើងនឹងទៅដល់ទឹកដីប្រទេសកម្ពុជាយើងនឹងទៅមែននឹងទៅមែនបាទឆាប់ឆាប់ខាងមុខនេះឲ្យកលតិសៈវិសំស្របដូចខ្ញុំនិយាយមិញយើងកុំប្រកាសមុនយើងប្រកាសមុនវាខូចការយើងអស់ប៉ុន្តែពេលវេលាយើងអ្នកជ្រើសរើសកុំឲ្យគេអ្នកជ្រើសរើសឲ្យយើងឬមួយកុំឲ្យគេដឹងថាយើងទៅពេលណាហ្នឹងគេជាចាំស្ទាក់យើងហ្នឹងបាទទៅនឹងទៅត្រង់ទ្រីធំឬមួយអាដាមទៅតែម្នាក់ឯងខ្ញុំគិតមួយចិត្តសក្ការីសិនពីព្រោះឥឡូវនេះមានសក្ការីថ្មីថ្មីច្រើនគេបានរៀបចំឲ្យមានក្បាលម៉ាស៊ីននេះគឺខ្ញុំនឹងចូលរួមដឹកនាំប៉ុន្តែមិនមែនមានតែខ្ញុំម្នាក់ឯងទេសក្ការីសម្រាប់ក៏មិនមែនខ្ញុំម្នាក់ឯងដែរយើងត្រូវសួរជាបល់គ្នាទៅវិញទៅមកបាទក្នុងចំណោមផែនការសកម្មភាពរបស់អាដាមនេះហាក់ដូចជាមិនឃើញមានចែងថានឹងមានបើកច្រកចរចាជាមួយនឹងលោកហ៊ុនសែនឬមួយក៏គណៈបកកណ្ដាលអំណាចនឹងទេតើអាចនឹងមានទេបើសិនជាមានភ្លើងខៀវថានឹងអាចចរចារវាងខ្មែរនឹងខ្មែរគោលការណ៍យើងត្រៀមក៏ចរចាជានិច្ចប៉ុន្តែគ្រាន់តែយើងយល់ឃើញថាលោកហ៊ុនសែនត្រូវតែចរចាជាមួយអន្តរជាតិសិនពីព្រោះ
បើយើងទៅចោលចោលជាមួយហ៊ុនសែនយើងអត់មានកម្លាំងអ្វីដើម្បីដាក់សម្ពាធលើហ៊ុនសែនតែហ៊ុនសែនតែខ្លាចឥឡូវនេះខ្លាចសម្ពាធអន្តរជាតិជាពិសេសសម្ពាធសេដ្ឋកិច្ចសម្ពាធពាណិជ្ជកម្មហើយអន្តរជាតិគេថាគេទឹកបាត់គេប្រៃឲ្យគេចាប់ផ្ដើមនិយាយឲ្យច្បាស់មិញលោកជនច័ន្ទបុត្រលើកឡើងថាលើលោកហ៊ុនសែនចង់បន្ធូរបន្ថយអីណារឿងសហជីពខ្លះរឿងអ្នកកសែតអីខ្លះប៉ុន្តែអន្តរជាតិគេអត់យល់អញ្ចឹងទេគេអ្វីដែលគេទៀមទាចង់បានមុនគេគឺការដោះលែងលោកប្រធានកឹមសុខាព្រោះលោកប្រធានកឹមសុខានេះជានិមិត្តរូបនៃការសម្លាប់លទ្ធិប្រជាធិបតេយ្យរំលាយគណៈបក្សសង្គ្រោះជាតិចាប់លោកកឹមសុខាដាក់គុកអញ្ចឹងបើថាចង់ឲ្យបន្ធូរបន្ថយប្រជាវិញគឺថាដោះលែងលោកកឹមសុខាឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអានឹងបានជាសញ្ញានៃការបន្ធូរបន្ថយពិតប្រាកដបាទអាដាមមានទំនាក់ទំនងការទូតច្រើនណាស់ជាពួយប្រទេសមហាអំណាចកន្លងមកខ្ញុំធ្លាប់សុភាអាដាមញឹកញយណាស់អាដាមថាការដែលនៅក្រៅប្រទេសនឹងក៏ចំណេញដែរក្នុងន័យថាក្នុងសកម្មភាពការទូតតើព្រឹត្តិការណ៍ដែលកើតឡើងនៅថ្ងៃនេះសមាភិកីរបស់អាដាមដែលជាភិកីអន្តរជាតិនឹងមានការគ្រប់គ្រងមានការអយ្យបល់បែបណាដែរតាំងពីមុនម៉េះគេឆ្ងល់គេថាគណៈបក្សសង្គ្រោះជាតិមិនក៏មិនធ្វើអីមួយមិនក៏រើបំរាស់មិនក៏គេចាប់ប្រធានដាក់គុកយើងមិនក៏មិនចាត់វិធានការគ្មានគណៈបក្សណាអាចដំណើរការដោយមានប្រធានជាប់គុកទេដោយកងទ័ពអញ្ចឹងដែរដោយគេចាប់មេបានតើកងទ័ពរកតតាយើងត្រូវរើសមេថ្មីបណ្ដោះអាសន្នឆ្លើយតបទៅនឹងស្ថានភាពអាសន្នភាពអាសន្នចាំបាច់អញ្ចឹងហើយមកខ្ញុំជឿថាគេយល់ហើយគេគ្រប់គ្រងថាយើងចេះពង្រឹងគណៈបកយើងឡើងវិញយើងមិនបដិបដោយឲ្យលោកហ៊ុនសែនចាប់គឹមសុខាដាក់គុកហើយគណៈបកយើងជាប់កាំងអាជាប់កាំងនោះគឺខាត់ប្រយោជន៍ដាក់ប្រជាធិបតេយ្យហើយអ្នកនៃគេគ្រប់គ្រងប្រតិភិជាតិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគឺច្បាស់ជាគេសប្បាយចិត្តថាគណៈបកសង្គ្រោះជាតិមានក្បាលម៉ាស៊ីនហើយគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញក្នុងការរងចាំយើងនៅតែរងចាំការដោះលែងលោកគឹមសុខាអញ្ចឹងហើយចង់បញ្ជាក់ចុងក្រោយនេះគឺអ្វីដែលយើងធ្វើថ្ងៃនេះគឺនឹងជំរុញឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាកាន់តែឆាប់មិនក៏ខ្ញុំនិយាយអញ្ចឹងពីព្រោះលោកហ៊ុនសែនក្នុងការចាប់ចងលោកកឹមសុខាបំណងគាត់ហើយបំណងគាត់គាត់បានសម្រេចខ្លះហើយធ្វើឲ្យគណៈបកគាំងអញ្ចឹងគាត់ត្រូវតែចាប់លោកកឹមសុខាឃុំឃាំងកាន់តែយូរដើម្បីឲ្យគណៈបកសង្គ្រោះជាតិនៅតែជាប់គាំងប៉ុន្តែឥឡូវនេះគណៈបកសង្គ្រោះជាតិឈប់ជាប់គាំងហើយគណៈបកសង្គ្រោះជាតិដំណើរការទៅមុខហើយអញ្ចឹងទុកលោកឃុំសុខាឲ្យនៅឃុំឃាំងនៅក្នុងផ្ទះវាអត់ចំណេញអីទេឃុំលោកឃុំសុខាវាអត់មានចំណេញអីទេព្រោះគណៈបក្សសង្គ្រោះជាតិដំណើរការទៅមុខហើយបាទអាដាមខ្ញុំបានសួរចំណុចទី4ដែលមាននៅក្នុងសេចក្តីប្រកាសនឹងតកតងអំពីនឹងទទួលខុសត្រូវអាដាមទទួលតួនាទីក្នុងការរៀបចំផែនការសកម្មភាពទាំងក្នុងប្រទេសនិងក្រៅប្រទេសឥឡូវនឹងតកតងដល់ខាងក្រៅប្រទេសវិញតើអាដាមអត្តភាពខ្ញុំចង់បានចំណុច3ទៅចុះអត្តភាព3សំខាន់តកតងនឹងអន្តរជាតិនឹងមានអីជាសំខាន់ពេលនេះឲ្យទនកម្មនឹងចូលជាធរមានពីព្រោះបើនិយាយតែពាក្យសម្ដីមានប្រយោជន៍ទេហ៊ុនសែនគាត់អត់ខ្លាចទេបាទគាត់លើកបញ្ហាអីណាដែលវាមិនពាក់ព័ន្ធនឹងរឿងយើងដើម្បីបង្វែរដានដូចរឿងនេះគាត់លើកមកបង្វែរដានយើងចង់ឲ្យចូលសាច់រឿងចូលសាច់រឿងដោះលែងលោកកឹមសុខាអញ្ចឹងឲ្យសម្ពាធអន្តរជាតិនឹងគឺបុកមកចំចំណិចដោះលែងលោកកឹមសុខាកុំឲ្យហ៊ុនសែនគាត់បង្វែរដានហើយឈានទៅផ្ដល់សិទ្ធិសេរីភាពទៅអ្នកនយោបាយវាមិនដែរដើម្បីឲ្យអ្នកកសែតដើម្បីឲ្យសហជីពមានសិទ្ធិសេរីភាព
្រាល់តែមានសេរីភាពចំពោះអ្នកនយោបាយពពុះអ្នកនយោបាយអ្នកតស៊ូដើម្បីសិទ្ធិសេរីភាពប្រជាពលរដ្ឋទាំងមូលអញ្ចឹងដោះស្រាយបញ្ហាដែលគាត់បានបង្កើតចំពោះគណៈបក្សសង្គ្រោះជាតិទៅអ្វីនឹងធូរស្រាលជាបន្តបន្ទាប់បាទអរគុណអាដាមតើអាដាមមានពាក្យអីផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសក្នុងនាមជាអាដាមខ្ញុំដឹងហើយនៅក្នុងសេចក្តីសម្រេចហ្នឹងក្នុងចំណុចទី10ហ្នឹងថាផ្ដាល់នទីជូនលោកជំទាវមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិនឹងឲ្យលោកជំទាវមួយសប្តាហ៍ដើម្បីយកការសម្រេចចិត្តរបស់សន្និសីទនេះទៅសូមយោបល់គណៈកម្មការអចិន្ត្រៃយ៍ប៉ុន្តែយ៉ាងណាក៏ដោយចុះអាដាមតើអាដាមមានពាក្យអីយ៉ាងហោចណាស់នឹងចូលជាធរមាន7ថ្ងៃទៀតក៏ដោយចុះប៉ុន្តែមានពាក្យអីផ្ដាំផ្ញើដល់ប្រជាពលរដ្ឋអ្នកគ្រប់គ្រងឬក៏អ្នកមិនគ្រប់គ្រងក៏ដោយចុះខ្ញុំសូមនិយាយទៅផ្ទាល់បងប្អូនជនរួមជាតិនៅប្រទេសកម្ពុជាដែលកំពុងតែស្ដាប់ខ្ញុំនៅពេលនេះបាញ់មិញនេះប្រហែលម៉ោងមុននេះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិជាង400នាក់គឺតំណាងឲ្យសាខាគណៈបកសង្គ្រោះជាតិទូទាំងពិភពលោកគឺបានសម្រេចជ្រើសរើសខ្ញុំឲ្យធ្វើជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិឲ្យមានក្បាលម៉ាស៊ីនអ្វីក៏ដោយត្រូវតែមានក្បាលម៉ាស៊ីនបើអត់មានក្បាលម៉ាស៊ីនទេមិនដឹងអ្នកណាស្ដាប់អ្នកណាមិនដឹងអ្នកណាទទួលបញ្ជាពីអ្នកណាអត់មានធ្វើអីកើតទេអញ្ចឹងថ្ងៃនេះជាថ្ងៃមួយដែលគណៈបកយើងចាប់ផ្ដើមដំណើរការឡើងវិញហើយមានក្បាលម៉ាស៊ីនច្បាស់លាស់មានក្បាលម៉ាស៊ីនរឹងមាំយើងនឹងចាប់ផ្ដើមធ្វើសេចក្តីសម្រេចសេចក្តីសម្រេចសំស្របឲ្យទាន់ពេលវេលាសេចក្តីសម្រេចតកតងនឹងទៅនឹងការកំណត់យុទ្ធសាស្ត្រគណៈបក្សសង្គ្រោះជាតិសេចក្តីសម្រេចតកតងទៅនឹងការកំណត់យុទ្ធវិធីនិងផែនការសកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសអញ្ចឹងហើយបានឃើញថាគណៈបក្សយើងចាប់ផ្ដើមដំណើរការទៅមុខគឺរស់ឡើងវិញហើយសូមឲ្យបងប្អូននៅប្រទេសកម្ពុជារងចាំទទួលព័ត៌មានរបស់ពីយើងជាបន្តបន្តទៀតមានព័ត៌មានមានការលើកទឹកចិត្តមានការណែនាំបន្តសូមបងប្អូនផ្ដល់ព័ត៌មានពីក្នុងស្រុកសូមឲ្យបងប្អូនផ្ដល់ជាយោបល់យើងនឹងមានបណ្ដាញរបស់យើងពីក្រៅប្រទេសតាក់ទងជាមួយបងប្អូននៅក្នុងប្រទេសឲ្យព័ត៌មាននឹងទៅវិញទៅមកពីបងប្អូនមកយើងទៅបងប្អូនវិញអញ្ចឹងសូមបងប្អូនមានជំនឿចាស់គឺឥឡូវនេះគណៈបកយើងរស់ឡើងវិញហើយបាទអរគុណអាដាមដែលបានផ្ដល់កិច្ចសម្ភារដល់វិទ្យុនិងទូរទស្សន៍អាស៊ីសេរីហើយសូមអាដាមមានសុខភាពល្អហើយសម្រេចនៅគោលបំណងសម្រេចនៅអ្វីដែលមានការទុកចិត្តពីអង្គសន្និបាតពីអ្នកគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិបាទខ្ញុំបាទសូមជម្រាបលាទៅត្រឹមនេះបាទ